សហគមន៍នៅបណ្ដាខេត្តមួយចំនួនរួមទាំងជនជាតិដើមភាគតិចអះអាងថា10ឆ្នាំចុងក្រោយនេះគ្រឿងញៀនវាបានបំផ្លាញអនាគតយុវជនអសន្តិសុខភូមិឃុំដែលជាការបារម្ភបង្កឲ្យមានជនរងគ្រោះច្រើនលានអ្នកទៀតបើវិធានការបង្ក្រាបរបស់រដ្ឋាភិបាលមិនបានសម្អាតអំពើពុករលួយពីថ្នាក់កំពូលការបារម្ភនេះក្រោយពេលសមត្ថកិច្ចកម្ពុជាបង្ក្រាបបានគ្រឿងញៀនឆ្លងដែនជាង250គីឡូក្រាមបន្ថែមទៀតនៅលើទឹកដីខេត្តស្ទឹងត្រែងបតាមន្ទីរប្រឆាំងគ្រឿងញៀនបានផ្សព្វផ្សាយលើ Facebook របស់ខ្លួននៅថ្ងៃទី28ខែឧសភាថាបានចាប់ខ្លួនជនជាតិថៃ3នាក់និងខ្មែរម្នាក់ដោយរបស់គ្រឿងញៀនឆ្លងដែនចំនួន254គីឡូក្រាមបន្ថែមទៀតនៅស្រុកបូរីស្វាយអូសែនជ័យក្នុងខេត្តស្ទឹងត្រែងជនជាតិដើមភាគតិចពូណងខេត្តមណ្ឌលគិរីអ្នកស្រីផ្លឹកភីរមនិយាយថាការរកឃើញគ្រឿងញៀនជាបន្តបន្ទាប់បែបនេះធ្វើឲ្យគាត់កាន់តែព្រួយបារម្ភពីការវាយលុកកាន់តែជ្រៅក្នុងសហគមន៍ជនជាតិដើមភាគតិចអ្នកស្រីឲ្យដឹងថាបច្ចុប្បន្នក្នុងសហគមន៍របស់គាត់ក៏មានក្រុមយុវជនសេពគ្រឿងញៀនដែរហើយថាជនជាតិដើមភាគតិចជាស្ត្រីដែលមានកូនប្រើប្រាស់គ្រឿងញៀនតែងតែរងអំពើហិង្សាពីកូនកូនរបស់ពួកគេថែមទៀតផងជាងឃើញថាអំពើហិង្សានៅក្នុងគ្រួសារឬក៏សម្រាប់យុវជនជនជាតិដើមភាគតិចរាល់ថ្ងៃហ្នឹងគឺអត់សូវស្ដាប់ឪពុកម្ដាយទេគេប្រើប្រាស់គ្រឿងញៀនទាំងអស់ហ្នឹងដូចអាខ្លះខ្លាយជាមនុស្សឈួតអាខ្លះវាយគ្នាបញ្ភុំអញ្ចឹងណាយើងបារម្ភសុវត្ថិភាពឬក៏សន្តិសុខសង្គមក្នុងគ្រួសារទី1ទី2គឺក្នុងខ្លួនរបស់យើងយើងអត់មានសន្តិភាពអត់មានសន្តិសុខសង្គមសោះយើងឃើញអញ្ចឹងតែពីមុនមកជនជាតិដើមភាគតិចយើងអត់បានទទួលរឿងអញ្ចឹងទេតែឥឡូវចាប់ផ្ដើមមានអាហ្នឹងច្រើនមែនតើណាសម្រាប់ជនជាតិដើមភាគតិចណាអូនអ្នកស្រីផ្លឹកភីរមនិយាយថាការទប់ស្កាត់បទល្មើសគ្រឿងញៀនគឺត្រូវការមន្ត្រីស្អាតស្អំដើម្បីបោសសម្អាតអំពើពុករលួយក្នុងប្រព័ន្ធដឹកនាំរបស់រដ្ឋាភិបាលពួកគាត់ដែលកំពុងតែបំរើប្រជាជនហ្នឹងពួកគាត់អាចប្រើប្រាស់គ្រឿងញៀននឹងឬទេអញ្ចឹងណាគាត់អាចស៊ើបអង្កេតក្នុងហ្នឹងដើម្បីទប់ស្កាត់កុំឲ្យមានការប្រើប្រាស់បន្តទៀតយើងគិតថាជនពីខាងក្រៅវាមិនសូវមានទេវាអាចខាងក្នុងជួប៉ូលីសជួយទៅទៀតអីអញ្ចឹងណាអាចថាលក់ដូរអញ្ចឹងខ្ញុំគិតថាប្រជាជនគាត់គួរតែសង្កេតមើលរឿងហ្នឹងចំណែកពលរដ្ឋម្នាក់ទៀតលោកគួចវែងរស់នៅខេត្តពោធិ៍សាត់គ្មានជំនឿថារដ្ឋាភិបាលអាចទប់ស្កាត់បទឧក្រិដ្ឋគ្រឿងញៀនបានទេបើមិនអាចចាប់មេខ្លោងនៅពីក្រោយនៃបទឧក្រិដ្ឋគ្រឿងញៀនមកផ្ដន់ទាទោសតាមផ្លូវច្បាប់បាននោះខ្ញុំជឿថាគ្រឿងញៀនអានឹងមិនមែនចេញពីប្រភពណាក់ដែលក្រីក្រណាក់ស្រីចម្ការទេប្រភពនឹងចេញពីណាក់ធំបានចូលមករួចបាទបើសិនជារាសាមញ្ញមកមុំដូចខ្ញុំណាក់ស្រីណាក់ចម្ការឯងខ្ញុំមិនដេតនឹងគ្រឿងញៀនមិនផងប៉ុន្តែញាក់ទេយូរយូរទៅវាល្បីពេញភូមិអញ្ចឹងហើយអាខ្លះលលីលលោទៅហើយចាប់ទៅខ្លះទៅតាមតែខ្ញុំដឹងឮថាចាប់បានអញ្ចឹងទៅមានលុយទៅលោះអីអញ្ចឹងទៅលិខិតផែនការយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលអាណត្តិទី7ស្ដីពីយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី9ក្នុងឆ្នាំ2024បានឲ្យដឹងថាចាប់ពីឆ្នាំ2017ដល់ឆ្នាំ2023អាជ្ញាធរបង្ក្រាបគ្រឿងញៀនសរុបជាង55ម៉ឺនករណីឃាត់ខ្លួនមេខ្លោង164នាក់និងមានខ្សែរយៈបណ្ដាញជាង800នាក់តាមរយៈលិខិតកម្រាស់7ទំព័រនោះរដ្ឋាភិបាលលោកហ៊ុនម៉ាណែតបានដាក់ក្តីបារម្ភថាការប្រើប្រាស់គ្រឿងញៀននៅតាមសហគមន៍នៅតែជាបញ្ហាប្រឈមរ៉ាំរ៉ៃដែលត្រូវយកចិត្តទុកដាក់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិលោកអ៊ុំសំអានយល់ថាការរកឃើញគ្រឿងញៀនថ្មីៗជាបន្តនៅកម្ពុជានេះបង្ហាញថារដ្ឋាភិបាលបានបរាជ័យក្នុងការទប់ស្កាត់បទល្មើសគ្រឿងញៀនហើយលោកថាបញ្ហាគ្រឿងញៀននេះនឹងពង្រីកខ្លួនកាន់តែធំបើរដ្ឋាភិបាលមិនប្ដូររបៀបដឹកនាំរបស់ខ្លួន
ក្រាបគ្រៀនបានតើតែរដ្ឋាភិបាលនឹងមានឆន្ទៈក្នុងការមកក្រាបគ្រៀនហើយត្រូវហ៊ានអាសាច់ស្អុយគឺមន្ត្រីចូលខ្ពស់រដ្ឋាភិបាលដែលនៅពីក្រោយនៃការជួញដូរគ្រៀនឬក៏មេខ្លោងធំធំនៃការជួញដូរគ្រៀនហ្នឹងរដ្ឋាភិបាលត្រូវតែចាប់ពួកគេមកប្រន់ទាទោសហើយមិនត្រូវអនុគ្រោះទេព្រោះយើងឃើញកន្លងមកនេះអ្នកដែលពាក់ព័ន្ធគ្រៀនហើយមានអំណាចមានលុយហ្នឹងគឺបោះលែងឆាប់ហ្នឹងមិនបានចាប់គុកពិតប្រាកដហ្នឹងដេកនៅតែមន្ទីរពេទ្យរុស្ស៊ីដោយអង្គញាគិតធៀងអញ្ចឹងនេះកាត់ទោសតែប្រហែលឆ្នាំបានគ្រប់ឆ្នាំផងតឡាការដោះលែងបានហើយអត់ដែលបានទៅដេកនៅគុកទេដេកទៅនៅពេទ្យរុស្ស៊ីមិនសិនទេចាកាលពីខែកុម្ភៈឆ្នាំ2020អតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងថាគ្រឿងញៀននៅកម្ពុជាឈានដល់ចំណុចប្រកាសអាសន្ន10ខែក្រោយមកពលគឺនៅខែវិច្ឆិកាឆ្នាំ2020លោកសខេងថ្លែងជាថ្មីទៀតពីការប្រួយបារម្ភពីឥទ្ធិពលគ្រឿងញៀនថាបានបង្កឲ្យមានក្មេងទំនើងប៉ះពាល់ដល់សន្តិសុខជាតិគ្រឿងញៀនវាមានឥទ្ធិពលអាក្រក់ណាស់ដល់ក្រុមគ្រួសារយើងដល់សុខភាពរបស់យើងដល់សង្គមរបស់យើងមិនមែនត្រឹមតែខូចសុខភាពអ្នកដែលជក់គ្រឿងញៀននឹងទេវាខូចដល់សង្គមព្រោះអ្នកហ្នឹងតែជក់ហើយវាកាយវាអត់ដឹងខុសត្រូវទេវាកាប់បច្ចៈទៅបីឪពុកម្ដាយក៏ដោយបងប្អូនសាច់ញាតិក៏ដោយឬមួយវាទៅទីចោលខ្លន់ចោលរួចណាគេប្រើឲ្យធ្វើអីធ្វើនងបោកប្រោបបាយបោកប្រោបអានេះមកថាវាឥទ្ធិពលបុស្សក្រណាការគ្រប់គ្រងអំណាចរបស់គណៈបកប្រជាជនកម្ពុជាជិត40ឆ្នាំទៅនេះកំណើនគ្រឿងញៀននៅតែបន្តវាយលុកកាន់តែជ្រៅចាប់តាំងពីថ្នាក់មូលដ្ឋានដល់ជួរកងកម្លាំងដែលបានបង្កជាភាពចង្អៀតណែនក្នុងពន្ធនាគារថែមទៀតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសសុខាក្នុងពិធីមួយនៅក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យកាលពីខែធ្នូឆ្នាំ2023បានបង្ហាញក្តីព្រួយបារម្ភនៃការកើនឡើងចំនួនអ្នកជាប់ឃុំក្នុងពន្ធនាគារដោយលោកថាជនដែលកំពុងជាប់ឃុំទាំងនោះភាគច្រើនជាប់ពាក់ព័ន្ធបទល្មើសគ្រឿងញៀនបើយើងមើលទៅទិដ្ឋភាពរួមមួយថ្ងៃមានអ្នកប្រព្រឹត្តបទល្មើសដែលត្រូវចូលពន្ធនាគារចន្លោះពី50ទៅ60ជាងអ្នកក្នុងមួយថ្ងៃហើយអ្នកចេញតិចទេជួនកាលឯខ្លះចូលដល់100អ្នកក៏មានដែរប៉ុន្តែចេញបានទៅដល់10អ្នកទេអញ្ចឹងចូលច្រើនជាងចេញអញ្ចឹងខ្ញុំគិតថាពីនេះអាចឆ្នាំក្រោយអ្នកដែលជាប់ត្រូវពន្ធនាគារបើយើងអត់ធ្វើអីសោះនឹងអាចឡើងដល់50,000អ្នកចំនួននេះធំណាស់50,000អ្នកអង្គការសហប្រជាជាតិចេញផ្សាយរបាយការណ៍មួយកាលពីខែឧសភាឆ្នាំ2019រកឃើញថាកម្ពុជាស្ថិតក្នុងចំណោមប្រទេសអាស៊ានចំនួន4ដែលមានករណីជួញដូរថ្នាំញៀនខុសច្បាប់ច្រើនជាងគេបំផុតក្នុងតំបន់ខណៈតម្លៃធ្លាក់ចុះកាន់តែទាបតែគុណភាពថ្នាំកាន់តែខ្ពស់របាយការណ៍ដដែលបញ្ជាក់ថាជារៀងរាល់ឆ្នាំប្រទេសកម្ពុជាឡាវមីយ៉ាន់ម៉ានិងថៃត្រូវបានគេរាយការណ៍ពីការចាយចាយថ្នាំញៀនច្រើនជាងគេបំផុតពីតំបន់ត្រីកោនមាសដែលប្រសពគ្នារវាងប្រទេសឡាវមីយ៉ាន់ម៉ានិងប្រទេសថៃអ្នកខ្លលមើលបានប្រមានពីមហន្តរាយសង្គមដោយសារឥទ្ធិពលគ្រឿងញៀនកំពុងបំផ្លាញធនធានមនុស្សនៅកម្ពុជាបង្កឲ្យមានក្មេងទំនើងប៉ះពាល់ដល់សន្តិសុខសង្គមហើយថាសោកនាដកម្មនឹងកើតឡើងទៅលើប្រជាពលរដ្ឋដែលជាជនរងគ្រោះដោយសារឥទ្ធិពលគ្រឿងញៀនផងនិងការជំរិតទារលុយពីមន្ត្រីពុករលួយថែមទៀតខ្ញុំសែនសច្ចៈ VOD